Và số này bằng phong từng ở kia vẫn một lọc mà chụp như thế này khả năng video mình nick xem được bằng hai pi nika prapa tool muối nó khả năng rectangle từ video muốn dương ban vô pi được nika prapa tool này và hai nấu mình video thì bài nick xem được bằng hai nika prapa rectangle nó elliptical tool mới này cứ 4 ចំណុចនេះហើយមុននឹងធ្វើការមើលទស្សនារបស់គ្នាសូមបងប្អូនជួយចុច Subscribe នៃ Channel របស់ខ្ញុំនេះផងបាទហើយចុចកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីខ្ញុំនឹងធ្វើជូនជារៀងរាល់ថ្ងៃដើម្បីឲ្យបងប្អូនអាចមើលយល់តាំងពីរបៀបនៃការប្រើប្រាស់ Photoshop មួយនេះបាទឥឡូវកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងធ្វើការបង្ហាញថាអ្វីទៅជា Rectangle នេះ Rectangle នេះគឺយើងជាកម្មវិធី tool មួយដែលយើងអាចកាត់កន្លែងដែលយើងចង់បានជាទម្រង់ដែលយើងចង់បានប៉ុណ្ណាឧទាហរណ៍ថាเราខ្ញុំចង់បានប៉ុណ្ណេះយើងចុចប៉ុណ្ណឹងមកបាទគឺទម្រង់ប៉ុណ្ណឹងហើយបាទនៅពេលនោះគឺយើងត្រូវប្រើប្រាស់ tool move tool ដែលដើម្បីបាន move tool យើងត្រូវបង្កើតក្រដាសវិការថ្មីមួយសិនបាទយើងត្រូវបដូរពណ៌វាឬក៏មិនបាច់បដូរក៏បានដែរយើងយកទំហំប៉ុណ្ណឹងយើងចុច create បាទឥឡូវនេះខ្ញុំធ្វើការ move នេះហើយគឺrectangle គឺយើងកាត់បែបជ្រុងបែបនេះបាទយើងអាច move យកដោយយកកម្មវិធី move tool នេះយកទៅទាញដាក់នៅក្រដាសកិច្ចការថ្មីដែលយើងចង់ដាក់បាទគឺបែបនេះ enter មកបាទគឺបែបនេះហើយគឺកម្មវិធី move tool rectangle នេះគឺបែបនេះឥឡូវនេះខ្ញុំនឹងបង្ហាញមួយទៀតគឺកម្មវិធីមួយទៀត elliptical tool នេះបាទគឺយើង click ទៅមកគឺទម្រង់វាបែបនេះគឺវាទម្រង់បែបមូលឬជារង្វង់ហើយដើម្បីដូចថាយើងចង់កាត់វាឲ្យមានរង្វង់មូលដោយមានវាចមានអីហ្នឹងគឺយើងចុចពាក្យ shift ជាមួយមកគឺវាទម្រង់វាជាបែបមូលបែបនេះបាទគឺបែបនេះម្ដងទៀតបាទយើងចុចចូលកន្លែងហ្នឹងហើយយើងចុចពាក្យ shift ហើយយើងចាប់ទាញមកគឺវាទម្រង់មូលធំបែបនេះបាទហើយយើងអាចធ្វើសេរីយើងចង់កាត់ចូលត្រង់ណាយើងសេរីត្រង់ហ្នឹងមកបាទឧទាហរណ៍យើងសេរីប៉ុណ្ណេះអូខេប៉ុណ្ណឹងមកហើយយើងគ្រាន់តែ click ទៅលើ move tool វានឹងធ្វើការកាត់ផ្ដាច់ដោយស្វ័យប្រវត្តិបើមិនចឹងទេនៅកន្លែងនេះហើយគឺយើងអាចថាយើងមិនទាន់អាចទាញបានទេតើតើយើងចូលទៅក្នុងកម្មវិធី move tool គឺកន្លែងនេះបាទហើយក្នុងការកាត់ដែរគឺមួយទៀតគឺយើងត្រូវមើលកន្លែងនេះណែ filter វានេះគឺបើយើងដាក់ទំហំវាធំឧទាហរណ៍4នៅពេលដែលយើងធ្វើការទាញវាទៅគឺទំហំវាគឺលក្ខណៈមិនជាល្អប្រហែលវាជាសន្តិចក្នុងបង្ហាញគឺវាលក្ខណៈព្រីលបែបនេះបាទគឺវាអត់ដាច់ស្មើដូចកម្មវិធីមួយនេះណាបើយើងឧទាហរណ៍បើយើងទម្លាក់វាមកត្រឹម0នៅពេលដែលយើងធ្វើការទាញវាយើងទាញទៅគឺវាដាច់ស្មើស្អាតបាទកន្លែងនេះហើយបាទគឺស្មើហើយយើង enter មកគឺវាទម្រង់ដាច់ស្មើប៉ុណ្ណេះបាទគឺបែបនេះហើយមួយវិញទៀតកន្លែងហ្នឹងយើងធ្វើការប៉ុណ្ណឹងបានហើយយល់ប៉ុណ្ណឹងបានហើយបងប្អូនអាចយល់ក៏ទៅយល់បាទឥឡូវហ្នឹងយើងចូលមកមួយទៀតគឺកន្លែង single row នេះគឺកន្លែងហ្នឹងដូចគ្នាគឺជាបន្ទាត់ដែលយើងគូសទាញកាត់អីហ្នឹងបាទហើយកន្លែងនេះដែរគឺកន្លែងនេះគឺជាបន្ទាត់ដែលយើងទាញមកទាញដាក់ដើម្បីឲ្យយើងថាគិតថាយកត្រង់ចំណុចណាហ្នឹងទៅបាទហើយមួយទៀតត្រង់ចំណុចកន្លែងនេះវាមានដូចថា single row single column នេះគឺវាគឺជាមិនជាចាំបាច់ក្នុងការប្រើប្រាស់ទេសំខាន់នៅក្នុងការប្រើប្រាស់របស់ Photoshop គឺសំខាន់ពីរនេះបាទក្នុងការកាត់រូបភាពបាទកាត់ជាលក្ខណៈបែបរង្វង់គឺជ្រុងគឺពីរនេះគឺនិយមប្រើជាងបាទ
ហើយពីនេះដូចជាមិនជាចាំបាច់ទេខ្ញុំមិនបានធ្វើការបង្ហាញក្នុងវីដេអូនេះទេបាទអរគុណរកការតាមដានវីដេអូរបស់ខ្ញុំនេះបាទហើយសូមកុំភ្លេចជួយចុច Subscribe Channel 3 HIM ដើម្បីបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ